បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ផងដែរបាទថ្ងៃនេះខ្ញុំលើកយកព័ត៌មានថ្មីនិងជម្រាបជូនដែលមានចំណងជើងថាខ្មែរជួយខ្មែរកីឡាករប្រដាល់ខឹមឌីណាកំពុងជួបគ្រោះធ្ងន់ត្រូវការលុយវះកាត់សរសៃជើងនៅប្រទេសថៃពិបាកចិត្តណាស់ពេលដឹងថាលោកបងខឹមឌីណាស្ថិតក្នុងស្ថានភាពបែបនេះខ្ញុំតែងតែតាមដានពុកគ្រប់ការប្រកួតរបស់គាត់ចូលចិត្តមើលគាត់វាយក្នុងនាមជាអ្នកគាំទ្រម្នាក់មានអារម្មណ៍ថាសោកស្ដាយជាខ្លាំងណាស់ពេលឮថាបងឌីណាត្រូវផ្អាកពីវិស័យកីឡាប្រដាល់ដោយសារសរសៃជង្គង់ត្រូវបានដាច់អ្វីដែលកាន់តែស្វែសង្វែកនោះគឺបងឌីណាត្រូវការវះកាត់បន្ទាន់ឥឡូវកំពុងការខ្វះខាតថវិកាជាច្រើនសម្រាប់ថ្លៃការវះកាត់ដោយយោងតាមសារព័ត៌មានបណ្ដោះអាសន្នថ្ងៃការវះកាត់តសរសៃជើងរបស់បងឌីណាត្រូវការចំណាយថវិកាពីចន្លោះ7000ទៅ15000ក្នុងឯមន្ទីរពេទ្យក្នុងប្រទេសថៃខ្ញុំបាទនឹងរៀបចំបង្កើតមូលនិធិ5ដុល្លារចាប់ផ្ដើមប្រមូលពីថ្ងៃស្អែកនេះតទៅដើម្បីយកទៅជូនបងខុំឌីណាដើម្បីជាផ្នែកចូលរួមសម្រាប់សម្រួលថ្លៃចំណាយការវះកាត់ក្នុងបងប្អូនម្នាក់អាចចូលរួមបានត្រឹមតែ5ដុល្លារតែប៉ុណ្ណោះសូមអរគុណបាទដែលមានលេខទូរស័ព្ទ098 993 969បាទឥឡូវនេះលោកកីឡាករម្នាក់ដែលឈ្មោះថាខុំឌីណាបាទលោកបានមានរបួសក្នុងការឡើងវ័យអលេនត្រូវការវះកាត់សរសៃជើងនៅប្រទេសថៃបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមកុំភ្លេចជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗទាំងអស់គ្នាបាទសូមអរគុណនិងសូមជម្រាបលា